សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំចង់សួរបងប្អូនមួយបងប្អូនដឹងអត់ថាមីគុយទាវភ្នំពេញនេះមិនមីទេគុយទាវភ្នំពេញនេះជាផលិតផលរបស់ប្រទេសណាខ្ញុំមិនហ៊ានប្រាប់បងប្អូនថាជារបស់វៀតណាមទេទុកឲ្យបងប្អូនឆ្លើយដោយខ្លួនឯងក្រុមហ៊ុនគឺក្រុមហ៊ុនមកពីជប៉ុនឈ្មោះគុយទាវភ្នំពេញលេខកូដយួនអញ្ចឹងបងប្អូនណាខ្ញុំបានប្រាប់បងប្អូនថាជារបស់ប្រទេសវៀតណាមណាខ្ញុំប្រងប្រាប់ថាជារបស់យួនអញ្ចឹងបងប្អូនជ្រើសរើសឲ្យខ្លួនឯងអញ្ចឹងក្រុមហ៊ុនជប៉ុនគុយទាវភ្នំពេញផលិតផលយួនចំណែកឯខាងនេះយើងមិនពិបាកមើលច្រើនទេអក្សរថៃលេខកូដថៃ885គឺជាលេខកូដរបស់ថៃនេះចំណែកខ្មែរយើងគឺ884គឺជាលេខកូដរបស់ខ្មែរអញ្ចឹងបងប្អូនសូមបងប្អូនជ្រើសរើសសុខភាពដោយខ្លួនឯងសូមបងប្អូនគាំទ្រផលិតផលខ្មែរទាំងអស់គ្នាបាទអរគុណច្រើន